เรื่องอันตงเวงชนังเวเออจ้าจ้าไงนี้ตามเมียนเรื่องนิตียนเพลย์มวยดำใบนิตียนเอาจ้าสดับเรื่องไว้ตาลูกตาแม่นหายตาเรื่องไว้ตาลูกตาเรื่องนี้เมียนจุมนองจึงทาอันตงเวงชนังเวงจ้าจ้าทลบลือเรื่องนิตีពីអន្តងវែងឆ្នាំវែងនេះគេនិយាយតតគ្នាមកដល់បច្ចុប្បន្នដោយសារមានរឿងដូចតទៅក្នុងកាលកន្លងទៅយូរណាស់មកហើយមានប្តីប្រពន្ធពីរនាក់ដែលទើបតែរៀបការហើយថ្មីថ្មីបានកូនមួយថ្ងៃមួយប្តីចេញទៅរកត្រីមកធ្វើជាអាហារពេលត្រឡប់មកវិញរកត្រីមិនបានបានតែអន្ទង់ធំមួយយកមកប្រគល់ឲ្យប្រពន្ធហើយប្រាប់ថាអើឯងថ្ងៃនេះខ្ញុំរកបានអន្ទង់ធំមួយចូលឯងយកអន្ទង់នេះទៅស្លស្លុកទៅប្រពន្ធឃើញអន្ទង់នោះធំហើយវែងដូច្នោះក៏ឆ្លើយថាចុះបើអន្ទង់នេះវែងម្ល៉េះបានឆ្នាំវែងពីណាយកមកស្ងោអន្ទង់នេះអ្នកប្តីឮហើយនឹកក្នុងចិត្តថាហើយប្រពន្ធអញអីក៏ល្ងងម្ល៉េះឯងរកឆ្នាំងវែងមិនបានទេឯងយកអន្ទង់នេះទៅភ្ជួរទុកទៅប្រពន្ធក៏យកអន្ទង់ទៅភ្ជួរទុកហើយគេចទៅបំបើដោះកូនក្នុងមុំទៅប្តីក៏យកអន្ទង់មកកាប់ចិញ្ច្រាំហើយយកឆ្នាំងមកដាក់ស្លោកកូនលោកឆ្អិនក៏ដោះដួសរួចហៅប្រពន្ធឲ្យមកបរិភោគអើអាយមកបរិភោគជុំគ្នាមកខ្ញុំសំឡោឆ្អិនហើយពេលបានភ្លក់សំឡោប្តីហើយប្រពន្ធគិតក្នុងចិត្តសំឡោក៏កូអន្ទងប្តីអញធ្វើពិតជាឆ្ងាញ់មានជាតិខ្លាំងណាស់មិនដឹងសំឡអញធ្វើរាល់ថ្ងៃត្រូវមាត់ដៃអញដែរឬអត់ទេពេលបរិភោគរួចប្តីក៏លាងចានទុកហើយសំឡអន្ទង់នោះនៅសល់បន្តិចជាប់នឹងបាត់ឆ្នាំងគាត់មិនបានលាងឆ្នាំងនោះទេហើយចេញទៅភ្ជួរស្រែបាត់ទៅអាយប្រពន្ធដឹងថាប្តីចេញទៅបាត់ហើយក៏នឹកដល់សំឡកកោអន្ទង់ដែលមានរសជាតិឆ្ងាញ់ក៏ស្ទុះក្រោកឡើងទៅយកឆ្នាំងនោះមកលិតដល់ខំលិតណាស់ទៅក្បាលនាងនោះចូលទៅក្នុងឆ្នាំងឆ្នាំងក៏គ្របជាប់ក្បាលដោយមិនដឹងធ្វើដោយម្តេចនឹងយកឆ្នាំងនោះចេញបាននាងក៏ទៅពួននៅក្នុងមុំប្តីត្រឡប់មកពីភ្ជួរស្រែវិញរកប្រពន្ធពុំឃើញក៏ស្រែកហៅអើយម៉ែវាចង់អើយម៉ែវាទៅណាបាត់ហើយហើយលើសំឡេងឆ្លើយតបក្រងូក្រងូហាក់ដូចជាចម្លែកណាស់ប្តីដើរចូលមករកមើលស្រាប់តែឃើញប្រពន្ធជាប់ក្បាលនៅក្នុងឆ្នាំងក៏យកដំបងវាយបំបែកឆ្នាំងនោះទៅដោយខ្មាស់ប្តីពេកមិនដឹងធ្វើដូចម្តេចប្រពន្ធធ្វើជាលាន់មាត់ស្រែកថាយ៉ាអញពួននឹងគាត់ឯងសោះប្តីក៏នឹកឃើញអស់សំណើចហើយក៏ដើរចេញទៅលោកតាតើរឿងនេះមានន័យអប់រំដល់ម្តេចទៅលោកតារឿងនេះមានន័យអប់រំថាមនុស្សខ្ជិលតែងតែមានលេសមនុស្សចេះតែងតែមានមារយាទល្អគំនិតច្នៃប្រឌិតគឺជាការគិតឲ្យចេញចេញនៅអ្វីដែលមនុស្សធម្មតាគិតមិនបានការងារស្រួលសម្រាប់មនុស្សឧស្សាហ៍តែសែនពិបាកសម្រាប់មនុស្សខ្ជិលសូមលោកតាបកស្រាយលំអិតជាងនេះបានទេលោកតា
Nông rương ní kê chong ốp rung dương thờ. Tu bác dương thua ca nghĩa với cả đời. Bà dương chong thua vía. Mình bá chăm tua tầm miên. Xong phía rẽ cổp sắp tiếng ọt. Tớp dương thua nụ tê. Bà dương rung chăm nụ. Dương nâng khát phê vì lìa. Rứ có bắt vong ở cả nụ chìa mình khan. Đợt chứ ta dương ta thua đừng đẩy ta lục ta. Cứ dương tơ rô vị thi đợt tây xên tiết. Đại phá cung nất chnay vợ đất rụ bò dương. Mình hỏi cháu, mà nó đã thua với mùi. Hỏi tên rụ lệ đọc xá, chẳng chứ mà nó không biết có to su nâng chân vào nó. Bóng ơn, cho subscribe để mời tụi bạn ra để tìm thầy nè.